សួស្តីបងប្អូនទាំងអស់គ្នាបើបងប្អូនចង់ចេះភាសាកូរ៉េតែមិនមានពេលវេលាទៅរៀននៅសាលាបងប្អូនអាចរៀនជាមួយខ្ញុំបានដោយគ្រាន់តែចុច Subscribe I share for you នោះបងប្អូននឹងទទួលបានរាល់វីដេអូថ្មីៗមុនគេពី Channel របស់ខ្ញុំភាសាកូរ៉េមានព្យញ្ជនៈទោលចំនួន14តួនិងព្យញ្ជនៈត្រួត5តួហើយក៏មានស្រៈទោលចំនួន10និងស្រៈផ្សំចំនួន11ផងដែរដូច្នេះក្នុងភាសាកូរ៉េមានព្យញ្ជនៈនិងស្រៈសរុបចំនួន40តួហើយការសរសេរវិញគឺសរសេរពីឆ្វេងទៅស្ដាំពីលើចុះក្រោមដូចភាសាខ្មែរយ៉ាងដែរសូមបងប្អូនហាត់សរសេរនិងអានតាមខ្ញុំទាំងអស់គ្នាក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបសរសេរនិងការអានស្រៈទោលទាំង10ក្នុងភាសាកូរ៉េដែលមានដូចតទៅបាទនេះគឺជាស្រៈមូលដ្ឋានឬយើងហៅថាស្រៈទោលនៅក្នុងភាសាកូរ៉េទាំង10ដែលមានដូចជាអាយ៉ាអយ៉អូយ៉ូអ៊ូយូអឺអ៊ីបាទសូមថាតាមម្ដងទៀតអាយ៉ាអយ៉អូយ៉ូអ៊ូយូអ៊ឺអ៊ី